ខ្ញុំណាសូមនមស្ការលោកម្ចាស់គ្រូដល់សេចក្តីគ្រប់ទីចម្ងាយគណាណាសូមចឹងខ្ញុំគណាត្រូវទទួលទូរស័ព្ទមុនឬក៏យ៉ាងណាលោកម្ចាស់គ្រូគណាធ្វើដូចសពដងចឹងទេចឹងខ្ញុំណាសូមអនុញ្ញាតពីលោកម្ចាស់គ្រូដើម្បីបានឱកាសលើកនៅប្រព័ន្ធទូរស័ព្ទដែលកណាគុណចាស់គ្រប់ព្រះអង្គឬក៏ញាតិញោមទាំងឡាយក៏នឹងអាចនិមន្តធ្វើការទំនាក់ទំនងហើយចូលរួមឲ្យសាកសួរបានចម្រើនពរថ្វាយបង្គំព្រះអង្គបាទហើយកណាប្រគេនសំណួររឿងសពសត្វហ្នឹងទេដែលមានរដ្ឋអំណាចដកដួងព្រលឹងទៅហើយវៀងណូនតដាក់វៀងណូនរបស់ដែលអត់មានវិញ្ញាណចេះតែមានវិញ្ញាណទៅឆ្លើយតបសាសងអីគ្នាបានចឹងតបប្រស្នាអីបានណាទៀតហើយដកដួងព្រលឹងហ្នឹងចូលទៅក្នុងសត្វប្រពេសត្វប្រើសត្វអីចឹងណាទៀតដកពីមនុស្សម្នាក់ទៅមនុស្សម្នាក់ចឹងតើមាននៅក្នុងពុទ្ធសាសនាដែរឬទេដល់ទៀតអាយខ្ញុំប្រកាសណាស់ទូប៉ុណ្ណឹងទេសូមអរអភ័យទៅឲ្យទានទៀតគូគូសូមប្រាំគុំលាអស្ចារ្យទុកសុខចម្រើនចម្រើនពុលីណាស់ហើយសូមអនុញ្ញាតទទួលប្រព័ន្ធបន្តទៀតចម្រើនពោះគណៈសុខាសង្គមម្ចាស់គណៈសូមសួរសំណួរមួយសម្ចាស់ខ្ញុំគណៈសួរថាដូចជាមន្តអាគមអីខ្ញុំគណៈជឿក៏ដែរប៉ុន្តែដូចជាដាក់ស្នែងៀតអាចសម្រាប់សតាឲ្យលោកនេះនោះសម្ចាស់គណៈមិនមែនលេខសាយថាសពសិក្សាអីស្ដាប់ខ្លះខ្លះអញ្ចឹងប៉ុន្តែឈ្មោះថាដាក់ស្នែងសតាអីអញ្ចឹងអាចសោតានពួកឯងរង្វាន់អត់លោកចាស់ខ្ញុំកណាត្រូវថាតែសង្គមរៀនសាធុសពចម្រើនចម្រើនពូកណាខ្ញុំកណាសូមមកស្ការក្រសាញ់គុំគេបូនខ្ញុំកណាសូមប្រគេនសំណួរខាងអភិធម្មទានខ្ញុំកណាអត់ស្គាល់បានយល់អសូមឲ្យលោកចាស់ជួយអធិប្បាយពន្យល់អំពីមនោធាតនិងមនោវិញ្ញាណធាតទៀតគណៈសមាជិកតាមគណៈនេះសពចម្រើនចម្រើនពុលីអនុញ្ញាតទទួលប្រព័ន្ធបន្តទៀតចម្រើនពោះគណៈសង្គមពីញ៉ាលោកចាស់គណៈចង់ណែប្រកេតសំណួររលោកចាស់មួយណែឆ្ងល់ខាងចេះលោកចាស់ណែរឿងអង់គ្លេសមានឮថាស្លាប់មនុស្សស្លាប់ស្អីណាតាមរាមដៃគ្រេសជើងនេះសរចុងក្រោយមិនបានថាពីអង់គ្លេសមានវិញលោកចាស់គណៈឆ្ងល់កន្លែងហ្នឹងណាហើយទី2គណៈឆ្ងល់មួយចំនួនទៀតថាអ្នកយកកូនគេមិនចាំអោបកើតនិងអោចិញ្ចឹមគណៈចង់ដឹងតើអ្នកណាគុណធំចឹងអ្នកណាចង់ដឹងថាប៉ុណ្ណឹងឯងគណៈឯងគុំលាលោកចាស់សុខចម្រើនចម្រើនពរគណៈសូមស្វាគមន៍ការស្វែងគុំគុំចាស់បាទគណៈចាំសំទោសលោកគុណចាស់នៅក្នុងទីសាវ៉ាគុណចាស់តែ
ប្រតិបត្តិនៃឯកូនចាស់អឺឯណាមួយឯណាមួយឯណាណាស់ណាអ្នកប្រតិបត្តិនៅធម៌ដល់សំគួរដល់ធម៌ជាអ្នកប្រតិបត្តិដល់ត្រឹមត្រូវអឺឯណាចង់នឹងថាតើធ្វើដូចដេចដើម្បីឲ្យត្រឹមត្រូវតាមពុទ្ធតាមពុទ្ធអវត្តហ្នឹងគុនចាស់អ្នកប៉ុណ្ណឹងទេបាទណាស់ណាសំសួរសំណួរទៀតតើតែថាសូមដល់ប្រពុតប្រធមសង្ឃទីស្ទឹងទីមកហ្នឹងតើដល់ហ្នឹងដល់យ៉ាងម៉េចគុនចាស់បាទណាសំសួរតែពីសំណួរហ្នឹងអរគុណគុនចាស់សុខចម្រើនណូឥឡូវខ្ញុំកណាសូមចាប់ផ្អាកទទួលនៅប្រព័ន្ធទូរស័ព្ទប៉ុណ្ណឹងអធិស្ឋានសម្រាប់កណាគុនចាស់នឹងញាតិញោមទាំងឡាយដែលកំពុងតែហៅទូរស័ព្ទចូលរួមព្រោះសំណួរយើងបានប្រមាណ3-4-5ហើយអញ្ចឹងខ្ញុំកណាសូមរដ្ឋនីនិមន្តលោកម្ចាស់គ្រូដើម្បីទទួលនៅចម្លើយសម្រាប់បរិស័ទឲ្យទានកណាសូមរដ្ឋនីនិមន្តកណាសាធុណាជាបឋមសូមនមស្ការថ្វាយបង្គំចំពោះគុណកែវ3ដោយសេចក្តីគោរពជ្រះថ្លាទៅគង់ពោះសូមមកស្ការចំពោះព្រះមហាថែគ្រប់ព្រះអង្គរាប់អានអ្នកដែលមានអាយុទាំងឡាយចម្រើនពរញាតិញោមពុទ្ធបរិស័ទសាធុសាបរោះប្រុសស្រីក្មេងចាស់ទាំងអស់ស្នើការរាប់អានបងគ្រូធម្មាចារ្យជាអ្នកពិធីកោផងដែរញោមម្ចាស់វិសុខផងនៅក្នុងថ្ងៃនេះគឺថ្ងៃសុក1រោចខែចែកនៅក្នុងពុទ្ធសករាជដដែលប៉ុន្តែឆ្នាំគឺឆ្នាំអសញ្ញហើយអសញ្ញបញ្ញសៈនៅពុទ្ធសករាជនៅ2556ដដែលព្រះពុទ្ធសករាជនឹងឆ្លងនៅថ្ងៃពេញបូរមីខែវិសាខខាងមុខឥឡូវខ្ញុំប្រកាសរណាអាត្មាភាពចូលទៅដល់បញ្ហាតែម្ដងបញ្ហាកម្មទី1ខ្ញុំសួរថាតើរឿងនឹងមាននៅក្នុងព្រះពុទ្ធសាសនាដែរឬទេចម្លើយគឺអត់ដឹងព្រោះអានដែលជួបធ្លាប់ទៅស្ដាប់លោកខោននិយាយចឹងណានឹងចម្លើយប៉ុណ្ណឹងបើក៏ប៉ុន្តែខ្ញុំគូវិភាគថារឿងវាពិតឬមិនពិតនោះអានឹងទៅលើការដែលយើងសិក្សាធម៌អាថាតើយើងអាចដកព្រលឹងដកអីហ្នឹងបានយ៉ាងម៉េចបើនិយាយអំពីរិទ្ធដូចជាមโนមយិទ្ធិមโนមយិទ្ធិរិទ្ធឬក៏អធិវិធៈឯហ្នឹងអ្នកដែលបានអភិញ្ញាអាចប្រើបានប
្រើបាននឹងត្រង់ចេះប្រតិហោដូចជាមនុស្សម្នាក់និមិត្តធ្វើជាមនុស្សច្រើនអ្នកដូចជារឿងចូលបណ្ឌកៈអីអញ្ចឹងលោកមួយអង្គឯងទៅក៏ប៉ុន្តែលោកនិមិត្តបានរាប់រយរាប់ពាន់អង្គច្រើនទៀតអញ្ចឹងឬក៏ដូចជាព្រះសម្មាសម្ពុទ្ធព្រះអង្គនិមិត្តប្រពុតច្រើនអង្គដូចជាក្នុងកាលដែលសម្ដែងរឿងរតនសូត្រនោះព្រះអង្គនិមន្តត្រឡប់មកវិញដោយមនុស្សច្រើនពេកច្រើនកោតពេកព្រះអង្គតែមួយអង្គឯងមនុស្សមិនអាចមើលឃើញព្រះអង្គសពគ្រប់ទេចឹងព្រះអង្គបាននិមិត្តធ្វើជាប្រពុតច្រើនអង្គរាប់រយអង្គចឹងទៅប្រពុតអង្គខ្លះក៏និមន្តតាមផ្លូវគោកប្រពុតអង្គខ្លះក៏និមន្តតាមផ្លូវទឹកនៅទូកអីចឹងទៅជាមួយគេជាមួយឯងប្រជាជនពុទ្ធបរិស័ទក៏ជុំគ្នាជួបជុំប្រពុតមួយអង្គមួយអង្គចឹងទៅប៉ុន្តែជាប្រពុតនិមិត្តមិនមែនជាការដកព្រលឹងទេឬដូចជាពេលដែលព្រះអង្គទៅសំដែងនៅព្រះអភិធម្មនិធានតាវតឹងនៅឋានសួគ៌ចន្ទទី2រយៈកាល3ខែប្រោះពុទ្ធមេដានោះក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គនិមិត្តព្រះពុទ្ធស្នងព្រះអង្គជាព្រះពុទ្ធនិមិត្តឲ្យសំដែងធម៌ជំនួសហើយព្រះសម្មាសម្ពុទ្ធពិតប្រាកដព្រះអង្គទៅបណ្ឌបាទនៅឯឧត្តរក្រទ្វីបហើយមកឆាន់នៅហេមពាន្តឯព្រះពុទ្ធដែលគង់សំដែងធម៌នោះគឺជាការនិមិត្តជាការអធិដ្ឋានរបស់ព្រះសម្មាសម្ពុទ្ធតែប៉ុណ្ណោះគ្មានវិញ្ញាណគ្មានព្រលឹងអីទេមានសកម្មភាពមែនក៏ប៉ុន្តែអត់មានព្រលឹងវិញ្ញាណអីនៅនឹងទេជាការអធិដ្ឋានជាការនិមិត្តដោយរិទ្ធតែប៉ុណ្ណោះដូច្នេះបើយើងសិក្សាចូលមកក្នុងអភិធម្មបន្តិចពាក់ព័ន្ធនឹងសំណួរញោមស្រីម្នាក់ដែលសួរពីមនោធាតុមនោវិញ្ញាណធាតុនឹងផងទៅចិត្តរបស់បុគ្គលម្នាក់ទោះបីជាចិត្តរបស់ព្រះសម្មាសម្ពុទ្ធក៏ដោយចិត្តរបស់ព្រះអរហន្តអ្នកមានឫទ្ធិក៏ដោយគឺមិនដែលឃ្លាតចេញអំពីរាងកាយសូម្បីតែមួយវិនាទីចែកជាមួយលានឡើយពីព្រោះសត្វលោកដែលកើតនៅក្នុងបញ្ចវោការភពនេះនៅដែលហៅថាមានបញ្ចខន្ធបញ្ចខន្ធខន្ធនឹងប្រែទៅគំនោបញ្ចនឹង5បាទអ្នកខ្លះនឹងស្ដាប់ធម៌ជីវិតសួរបញ្ចខន្ធអីមិនដឹងថ្ងៃមុនមានពួកនិស្សិតបានសំណូមពរខ្ញុំប្រករណាអាត្មាភាពថាបើទេសរឿងអីសម្ដែងធម៌មានពាក្យបល័យសូមមេត្តាប្រកបអសរឲ្យផងជាងកាលអាត្មាចេះតែគិតថាអ្នកស្ដាប់នឹងចេះហើយបានយំទៅពន្មថយមកគិតវិញមនុស្សតិចណាដែលចេះពាក្យអស់ហ្នឹងហ្នឹងអញ្ចឹងបញ្ចខន្ធបញ្ញនឹងបញោជើងចោទៅហើយសរសេរតម្រួតគ្នាកជើងខបញ្ចខន្ធហើយនោជើងធោទៅមិនមែនខនោជើងដសញ្ញោតែនោះខន្ធចប់ខន្ធៈនេះគឺប្រែថាគំនោជាកង
មាន5មានរូបរូបរាងកាយរបស់យើងហ្នឹងតាំងពីចុងសក់ដល់បាតជើងហ្នឹងទាំងមើលឃើញក្តីទាំងមើលមិនឃើញក្តីហើយនឹងវេទនាខណ្ឌគឺការសោយសុខសោយទុក្ខឬក៏សោយអារម្មណ៍ជាកណ្ដាលវេទនាខណ្ឌគំនូននៃវេទនាសញ្ញាខណ្ឌគឺការចងចាំចាំថាមានអីយើងចងចាំអង្គនៃការចងចាំមួយទៀតនោះគឺសង្ខារខណ្ឌសង្ខារខណ្ឌនឹងសំដៅដល់ពួកចិត្តសក្តិច្រើនដែលជាធោតតែងចិត្តឲ្យទៅជាយ៉ាងណាពីព្រោះចិត្តចេះស្រឡាញ់ចេះស្អប់ជាដើមនឹងដោយសារមានចិត្តសក្តិទាំងអស់នឹងដែលជាសង្ខារខណ្ឌហើយមួយទៀតគឺវិញ្ញាណខណ្ឌគឺពពួកចិត្តទាំងអស់ចិត្តទាំងអស់នឹងអាចមាន89ឬក៏121នឹងតាមសមគួរទាំងអស់នេះឯងមិនដែលកើតបែកគ្នាឡើយតាំងពីកើតរហូតដល់ស្លាប់ណានៅក្នុងព្រះគាថាមួយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាអចិរង្គវតយង្គកាយោបថវង្គអតិសេសតិឈុតធោអបេតវិញ្ញាណោនិរដ្ឋង្គវកលឹងករង្គកាយនេះមនុស្សយូរប៉ុន្មានឡើយតែមានវិញ្ញាណទៅប្រាហើយជាកាយគឺគេបោះបង់ចោលក៏នឹងដេកសង្កត់នៅលើផែនដីដូចជាអង្គត់អស់រោគប្រយោជន៍គ្មានអញ្ចឹងបើវិញ្ញាណប្រាសចាកកាយនេះកាលណាកាយនេះសន្មតថាស្លាប់ឃើញទេប៉ុន្តែពាក្យថាប្រាសចាកកាយនេះកាលណាមានន័យថាអស់មានហេតុបច្ច័យឲ្យចិត្តនឹងកើតជាបន្តទៅទៀតអញ្ចឹងឧទាហរណ៍ដូចជាចរន្តភ្លើងរបស់ឡានអញ្ចឹងយើងអាចនិយាយប្រៀបធៀបវិញ្ញាណនឹងទៅនឹងភ្លើងឡានដែលវាឆេះឡានដែលវាឆេះហ្នឹងឡាននេះតែម៉ាស៊ីនរលត់កាលណាក៏វានៅស្ងៀមមានតែអញ្ចឹងវាមិនមែនភ្លើងហ្នឹងរត់ចេញពីឡានទៅទេមិនមែនភ្លើងរត់ចេញពីឡានទៅទេគឺវាឡែងឆេះពាក្យទៅប្រាសចានហ្នឹងគឺវាឡែងឆេះវិញ្ញាណនឹងវាលែងកើតតទៅទៀតឈ្មោះថាប្រាសចាកកាយមិនមែនដើរចេញពីរាងកាយទេអញ្ចឹងបើវិញ្ញាណប្រាសចាកកាយហើយឧទាហរណ៍ដូចជានៅក្នុងរឿងសុប្រសិទ្ធអញ្ចឹងប្រសិនបើវិញ្ញាណនឹងដកចេញពីរាងកាយហើយសុទ្ធកាយនឹងវាយ៉ាងម៉េចវាមិនស្អុយបាត់ហើយវាមិនខូចបាត់ហើយมันខុសគ្នានឹងយើងខ្លះសេម៉ាស៊ីនត្រជាក់ទេម៉ាស៊ីនត្រជាក់ដាក់សាច់ក្នុងហ្នឹងវាដាច់ភ្លើងមកស្អុយហើយរឿងអីរឿងវិញ្ញាណអ្នកដតីវាទៅនៅក្នុងវិញ្ញាណអ្នកដតីមួយទៀតកើតនៅក្នុងរាងកាយរបស់អ្នកទៀតកើតវាមិនកើតទេក៏ប៉ុន្តែក្នុងករណីខ្លះឧទាហរណ៍ដូចជារឿងភិក្ខុទៅបាំងសុគោលសាកសពដែលមិនតាន់រលួយហើយពួកអមនុស្សនឹងបានចូលទៅក្នុងសាកសពនឹងបានប្រាប់លោកថាលោកម្ចាស់កុំយករបស់កណាហើយលោកដឹងថានេះមិនមែនមនុស្សនឹងទេនឹងងាប់បាត់ហើយនឹងសាកសពឯវាធ្វើទៅដល់ពេលលោកទាញផុតទៅក៏ងើបឡើងដេញលោក
មានន័យថាអាមនុស្សនឹងចូលទៅក្នុងសាកសពនឹងប៉ុន្តែពាក្យថាចូលនឹងគ្រាន់តែយើងនិយាយទេយើងនិយាយទេក៏ប៉ុន្តែធាតុពិតអាមនុស្សនឹងលើកសាកសពនឹងឯងលោតផ្លន់ពីក្រោយទៅលោកក៏រត់ទៅវត្តទៅយើងថាអាមនុស្សនឹងចូលក្នុងសាកសពនឹងតាមពិតអត់ទៅវាលើកសាកសពនឹងទៅណាដូចយើងលើកយើងមានតុក្កតាមួយរូបទីម៉ងមួយអញ្ចឹងមកយើងចេះបំបាំងកាយហើយយើងនៅពីក្រោយយើងធ្វើឲ្យរូបហ្នឹងមានចលនាតាមពិតហ្នឹងអញ្ចឹងរបៀបអញ្ចឹងទៅដល់ចិត្តវត្តមានអរគទេវតារសាមនុស្សចូលក៏បោះសពហ្នឹងចោលទៅបាត់ទៅសពហ្នឹងក៏ដួលទៅនឹងវិញទៅក៏ប៉ុន្តែសួរថាតើអមនុស្សនោះមានខណ្ឌប៉ុន្មានសត្វដែលនៅក្នុងបញ្ចវោការភូមិនេះរាប់ចាប់តាំងពីនរកប្រែតរិឆានអសុរកាយមនុស្សទេវតា6ចន្ទរូបព្រំ15គឺមានខណ្ឌ5ទាំងអស់ដូច្នេះសំបីតែពួកអមនុស្សដែលចូលនឹងក៏មានរូបដែរមិនមែនមានតែពលឹងទេទេគ្រាន់តែរូបរបស់គេជាអតិសមានកាយជាកាយដែលយើងមិនអាចមើលឃើញតែប៉ុណ្ណោះប៉ុន្តែមានរូបដែររូបវេទនាសញ្ញាសង្ខារវិញ្ញាណមានដូចគ្នាទាំងអស់នឹងអញ្ចឹងស្មាត្រង់តែនិយាយឲ្យពិចារណាអញ្ចឹងយើងកុំកាន់យកពេកកន្លែងខ្លះក៏ប៉ុន្តែបើជារិទ្ធជាវិធីជាសិលវិធីអាហ្នឹងវាគ្រាន់តែជាអាគមឬក៏ជាអំណាចនៃការសូត្រមន្តអាគមរាយមន្តអាគមអីអីហ្នឹងអាហ្នឹងវាអាចបានប៉ុន្តែក្នុងលក្ខណៈដកពលឹងមិនអាចទេពីព្រោះពាក្យប្រលឹងនេះក៏មិនបានប្រើនៅក្នុងខ្លួនយើងនេះដែរពាក្យប្រលឹងនេះគេឲ្យនិយមន័យមួយផ្សេងទៀតទៅលើអ្វីដែលជាធាតុដឹងហើយមិនចេះស្លាប់កើតបន្តទៅទៀតហើយអ្នកដែលយល់ថាមានប្រលឹងហ្នឹងវាមិនមែនតែរឿងប្រលឹងរឿងដកពីនេះពីនោះចឹងទេអ្នកខ្លះយល់ថាប្រលឹងហ្នឹងទៅកើតនៅក្នុងភពថ្មីទៀតហ្នឹងក៏ជាការយល់ខុសអំពីពុទ្ធតម្រាស់ដែរយើងគិតពិចារណាមើលប្រសិនបើមនុស្សស្លាប់នឹងចាស់ហើយដល់កើតម្ដងទៀតក្មេងវាត្រូវបើងាប់ចាស់ហើយពលឹងចាស់នឹងទៅកើតទៀតវាសមតែកើតមកចាស់ដែរបាទហើយវាមិនទៅកើតទៀតក្មេងអីកើតមកចាស់ហើយនៅតែកញ្ចាស់ដដែលនឹងមានទៅក្មេងស្អីកើតក៏ប៉ុន្តែដោយសារវាកើតថ្មីដូចជាដើមឈើអញ្ចឹងមានដើមឈើចាស់ណាទៅដុះទៀតនោះពូជថ្មីដុះថ្មីអាស្រ័យពូជចាស់ប៉ុណ្្នឹងឯងខ្សែជីវិតសត្វលោកហ្នឹងអញ្ចឹងគ្មានមួយណារត់ទៅដោះមួយទៀតកើតទេតំណគ្នាដូចគ្នាអញ្ចឹងអញ្ចឹងអាត្មាសរុបសេចក្តីមករឿងហ្នឹងធ្លាប់ស្ដាប់អត់ចេញពីឆ្លុះហ្នឹងទៅចូលសត្វសារិកាសារិកាងាប់ហើយបានទៅចូលមិនឧទាហរណ៍ងាប់ឧទាហរណ៍ពលឹងរបស់សុប្រសិទ្ធហ្នឹងឯងដែលដើរទៅឃើញសត្វអីវាងាប់យូរហើយហើយងាប់យូរហើយយើងគិតមួយឈាមហ្នឹងវាមិនអីឈាមវាបង្កអស់ហើយវាមិនភ្លាមណាទៅជួបសត្វសារិកាទៅងាប់អីតាចាស់យាយចាស់យកទៅបោះចោលហើយក៏ចូលក្នុងហ្នឹងហើទៅទៀតវាមិនអាចទៅរួចទេឈាមវាកកអស់ទៅហើយឃើញទេរឿងអីទៅធ្វើឲ្យឈាមវាដើរវិញទៅហើវិញកើតនោះឃើញទេអឺបេះដូងទៅវាកាំងមកផ្លេតមកឈាមនោះវាកកអស់បាត់ហើយទៅធ្វើចលនាមិនឲ្យវាទៅបានទៅវិញវាមិនបានទេ
រឿងហ្នឹងនិយាយបានតែថាយើងនិយាយឲ្យតែស្ដាប់បានអញ្ចឹងទៅបានគាត់ថាទោះបីវិទ្យាសាស្ត្រក៏មិនអាចទទួលយកបានដែររឿងហ្នឹងបើតែងាប់ភ្លាមអីដូចថាវត្ថុធាតុខ្លះទៀតដូចជាសពថ្ងៃបេះដូងដែលគេអាចយកទៅផ្លាស់បានវាទាល់តែវាមិនតាន់វាមិនតាន់ខូចបេះដូងហ្នឹងវាមិនតាន់ទៅទៀតគ្រោះថ្នាក់ចរាចរណ៍ភ្លាមៗបេះដូងដល់លោតដល់ហើយគេបរិច្ចាគទៅគេយកបេះដូងទាំងនៅលោតហ្នឹងយកទៅចិញ្ចឹមទុកហ្នឹងបានផ្លាស់បានឬក៏ស្អីកលៀនអីចឹងដែលគេយកអាចទៅផ្លាស់បានហ្នឹងគឺមកពីគេយកភ្លាមភ្លាមអីគេបងប់អីដែលមនុស្សងប់ណាទៅបរិច្ចាគកលៀនកើតទៅយកកលៀនអ្នកងប់ឈឹងទៅធ្វើមិនកើតបេះដូងអ្នកងប់ឈឹងទៅផ្លាស់មិនកើតវាគាំងបាត់ហើយវាខូចបាត់ហើយអញ្ចឹងអត់តែឈ្មោះថាងប់ហើយគ្មានអាណាទៅចូលរស់នៅក្នុងនឹងកើតទេវាអត់កើតទេវាខូចហើយប្រសិនបើវាចេះតែចូលទៅកើតនោះអ្នកងប់ទៅនឹងមិនបាច់ចោលរូបកាយនឹងចូលមកវិញរស់ឡើងវិញមកចាំបាច់ឲ្យអ្នកផ្សេងមកចូលធ្វើអីអានេះវានិយាយដូចឆោតទៅណាតាមពិតគូវិចារណាតាមនឹងខាងចោះរឿងមនោធាតនិងមនោវិញ្ញាណធាតនឹងអាត្មាដូចជាធ្លាប់បកហើយប៉ុណ្ណាអាត្មាក្រំនៅបញ្យល់ពាក្យមនោធាតមោនោស្រោធោស្រាតស្រោមកហើយមនោវិញ្ញាណធាតនឹងក្រំតែថែមវិញ្ញាណឲ្យធាតមួយទៀតមកក្រំតែឲ្យញាតញោមសំកល់បន្តិចទៅចុះបញ្យល់វិញឆ្ងាយអាត្មាត្រូវបរិញ្ញច្រើនណាស់នេះវិចិត្រទាំងអស់បើចែកជាវិញ្ញាណធាតវាមាន7មានចក្ខុវិញ្ញាណធាត2សោតវិញ្ញាណធាត2ឃានវិញ្ញាណធាត2ជីវហវិញ្ញាណធាត2កាយវិញ្ញាណធាត2អញ្ចឹងវិញ្ញាណធាត5អាហ្នឹងនៅ2ទៀតគឺមនោធាតនិងមនោវិញ្ញាណធាតចិត្តទាំង89ហ្នឹងចែកជាវិញ្ញាណធាតហ្នឹងមាន7ហ្នឹងឯងទ្វិបញ្ចវិញ្ញាណ10ជាវិញ្ញាណធាត5មនោធាត3ហ្នឹងគឺជាមនោធាតជាវិបាកមនោធាត2កិរិយាមនោធាត1ហើយតលចិត្តសល់ទាំងអស់ក្រៅពីទ្វិបញ្ចវិញ្ញាណ10ហើយនឹងមនោធាត3នឹងចេញទៅ89ដក13នឹងចេញគឺជាមនោវិញ្ញាណធាតទាំងអស់នឹងចឹងហើយក្រណថាអញ្ចេះឲ្យចាប់ដីបានបន្តិចចុះថាមនោធាតគឺជាធាតនៃចិត្តកើតបានតែតាមទ្វិ5ទេណាគឺទ្វិភ្នែកត្រចៀកច្រមុះអណ្តាតកាយប៉ុណ្្នឹងឯងដោយឡែកមនោវិញ្ញាណធាតជាធាតនៃចិត្តដែលកើតតាមបញ្ចទ្វារទាំង6បានសំទោសគឺទ្វារទាំង6ក៏បានហើយមានចិត្តខ្លះទៀតនោះមិនអាស្រ័យទ្វារក៏មានដែរដូចជាពួកបដិសន្ធិឬក៏ចតៈឬក៏ពវងអីហ្នឹងជាមនោវិញ្ញាណធាតដែរតែមិនអាស្រ័យទ្វារក៏បានដែរនឹងប៉ុណ្្នឹងចុះវាពាក់ព័ន្ធនឹងការពន្យល់ច្រើនបងអីអីសំណួរសួរមុនអាគមដូចជាជឿដែរក៏ប៉ុន្តែដាក់ស្នែតាឬក៏សោតាទេមិញស្ដាប់ឮមិនសូវច្បាស់ទំនងជាទៅបើដាក់ស្នែព្រះសោតាអីអាចត្រូវដែរទេប្រហែលជាអញ្ចឹងហើយតាមមើលឆ្លើយបានប៉ុន្តែការពិតនោះយើងវាមិនមែនសោតាយើងក៏មិនមែនជាថ្នាក់របស់លោកប៉ុន្តែយើងគិតទៅតាមធម៌ទៅចុះយើងដឹងថាសោតាមិនមានការប្រព្រឹត្តដាច់សិលទេណាសោតាមិនមានអកតិធម៌ទេសោតាមិនប្រព្រឹត្តអបាយមុខទេសោតា
គឺមានព្រះរតនត្រ័យជាទីពឹងទីរលឹកដល់ក្រៃលែងសោតាបរិសុទ្ធដោយសទ្ធាណាសទ្ធយតរតិអោខាំងបុគ្គលដែលបានដល់ថ្នាក់សោតានឹងគឺបរិសុទ្ធដោយសទ្ធាមានព្រះរតនត្រ័យជាទីពឹងទីរលឹកអញ្ចឹងប្រសិនបើប្រកដីរបស់គាត់នឹងមានព្រះរតនត្រ័យជាទីពឹងទីរលឹកពិតប្រាកដហើយនោះមន្តអាគមអ្វីអ្វីមិនអាចធ្វើត្រូវទេណាមិនអាចធ្វើត្រូវទេមិនអាចគ្រប់សង្កត់ចិត្តរបស់លោកបានទេហើយលោកពងពេងពងវ៉ាន់ទៅស្រឡាញ់ប្តីគេប្តីឯងអីចឹងទៅទៀតអត់បានទេបងណាអ្នកដែលចេះតែត្រូវមុនអាគមគ្រប់ដណ្ដប់ចិត្តបានហ្នឹងមកអំពីចេះតែមានសេចក្តីវងវែងដល់តែប៉ុណ្ណេះមិនសំបីតែរឿងយើងឆាន់យ៉ាងហាន់បើពិចារណាល្អិតល្អន់មានសតិស្មារតីទោះបីជាគេដាក់ស្នេហ៍តាមហ្នឹងពធជនក៏ដោយក៏ដាក់អត់ត្រូវដែរណាលោកស្នេហ៍ហ្នឹងវាកើតឡើងពីអកុសលចិត្តហើយវាជាធោថោកទៀតហើយធោថោកទៀតវាមិនទៅអាចចូលទៅដល់បុគ្គលខ្ពង់ខ្ពស់បានអត់បានទេនឹងក៏ប៉ុន្តែបើគេអាចបៀតបៀនដោយកាយបៀតបៀនដោយអីបានប៉ុន្តែពាក្យថាមន្តអាគមនេះមិនអាចបង្វិលចិត្តលោកបានទេមិនតែចំពោះថាមន្តអាគមប៉ុណ្ណឹងទេសូម្បីតែថាមេឃបាក់សង្កត់ភ្នំរលាយឬក៏សមុទ្រហួតហែងឬក៏ត្រូវគម្រាមកាត់ជើងកាត់ដៃលោកឲ្យលោកភ្លេចគុណបរតនត្រ័យនោះអត់បានសុខចិត្តបាត់លៀបសការៈកុំឲ្យតែបាត់សទ្ធាកុំឲ្យតែសំស្គងជាមួយប្រតនតែគេណាយើងពិចារណាតាមនឹងមើលតើស្អីមួយដែលអាចបង្ខំឲ្យលោកវងវែងភ្លេចភ្លាំងអំពីប្រតនត្រ័យបានมันអាចត្រឹមកិត្តិយសគេឈ្មោះនឹងដាច់សិលបានទេมันអាចព្រោះតែញាតដាច់សិលបានទេมันអាចព្រោះតែទ្រពដាច់សិលបានទេมันអាចព្រោះតែការពីអវយវៈនឹងធ្វើឲ្យលោកដាច់សិលបានទេมันអាចព្រោះតែជីវិតនឹងធ្វើឲ្យលោកដាច់សិលបានទេគឺថាជីវិតរបស់លោកនឹងឧទ្ទិសដល់ចំពោះប្រតនត្រ័យនេះច្បាស់លាស់ណាស់គឺគ្មានអ្វីឡើយដែលឲ្យលោកងាកចេញអំពីប្រតនត្រ័យទោះបីមានសេចក្តីប្រមាណបន្តិចបន្តួចបន្តិចបន្តួចមិនដល់ថ្នាក់ដាច់សិលឬក៏វង្វេងវង្វាន់ឈួតលីលានោះទេនឹងចឹងរឿងមន្តអាគមនឹងវាមានធម្មតាអញ្ចឹងប៉ុន្តែថាប្រាប់ទៅអ្នកមន្តអាគមផងរឿងស្នេហ៍រឿងស្នូកនឹងពូជជាការឈួតវង្វេងណាបងកើតចិត្តណាណាទៅឈួតឡប់ពីព្រោះអីឧទាហរណ៍ថាគេអត់ស្រឡាញ់យើងទេតែយើងទៅដាក់ឲ្យគេស្រឡាញ់យើងអាហ្នឹងធ្វើឲ្យគេខុសប្រក្រតីហើយធ្វើឲ្យគេខុសធម្មតាហើយហ្នឹងហើយសង្ឃឹមទៅជាក្រោយឈួតហើយនៅទេបានធ្វើឈួតហ្នឹងគ្រាន់ទៅនរោទៀតមិនដឹងម៉េចហ្នឹងស្នេហ៍ស្នូកហ្នឹងមនុស្សមិនចម្រើនទេមើលគ្រូស្នេហ៍មិនសូវចេះមានបានអីរស់នៅដោយស្រួលអីទេមានគំនុំគុំគួនច្រើននឹងប្រើអំពើអាក្រក់ហ្នឹងគេតបស្នងមកវិញមកមិនសូវបានសុខទេណាវាអត់មានជាការផ្ដល់សេចក្តីសុខដល់គេទេគេអត់ស្រឡាញ់យើងយើងត្រូវដឹងថាយើងខ្វះបុណ្យចឹងទៅកុំទៅរកគ្រូស្នេហ៍គ្រូស្នូកអីនោះអើយតាយាយហ្នឹងរស់តែគ្រូស្នេហ៍ដែរហ្នឹងគាត់ពេលប្តីគាត់ទៅមាននេះនោះរស់តែគេដាក់កំដាក់គេគាត់ថាគាត់ដាក់ប្តីគាត់ទៅញាតិយោមកអ្នកខ្លះហ្នឹងមុនមកជួបអាត្មាទៅរកគ្រូស្នេហ៍ដាក់ប្តីអាយុ56ហើយហ្នឹងប្តីជួនកាលគ្រូនោះ
ដាក់ដុតกระดาษយន្តกระดาษអីនឹងដាក់ក្នុងដាំទឹកដាំអីឲ្យផឹករហូតដល់អ្នកខ្លះនឹងប្រាប់បង្កប់ឲ្យយកខោស្លីបយកទៅដាក់លើក្បាលប្តីអាក្រក់អាក្រីមែនតើលោកខ្លះនោះដើម្បីប្រយោជន៍អីមិនព្រមបញ្យលធัวមិនព្រមបញ្យលវិធីរស់នៅខ្លានឹងប្តីឡើងអាយុ50 60ហើយទៀមលែងចង់ដាច់ហើយនៅទៅដាក់ស្នែប្តីទៀតនោះព្រោះធัวរអាងាប់ស្អែកស្អែកហើយយកមកទៅស្អីទៀតប្រើមិនតាន់អស់ចិត្តទេអីប៉ុណ្ណឹងហើយនោះអាត្មាមិនតាន់ដែរប្រើបន្តិចផងនោះខ្វល់ហើយបានប្រើយូរយ៉ាងហើយនៅតែទៅរកដាក់ស្នែទៀតចេះខ្មាស់គេប៉ុន្តែថាចរិតខ្លួនឯងជាងការមិនកែមិនធ្វើឲ្យល្អទៅរកដាក់ស្នែស្អីស្នែវាមិនជាស្និទ្ធទេតែมันមានរឿងមួយរឿងមែនតែនណាតាគាត់ប្រពន្ធឲ្យទៅទាលុយគេនិយាយស្នាមអីត្រីពហុអីហ្នឹងវាច្រើន4 10លានគាត់ទាមកបានតែ2 3លានអីចឹងទៅបាត់កន្លះខែយោអ្នកចម្ពាក់ហ្នឹងគ្នាវារលុយសងមិនបានលោកគាត់ទាបានតែប៉ុណ្្នឹងដល់ដល់ផ្ទះយកលុយបកលឲ្យប្រពន្ធប្រពន្ធថាឲ្យខ្លាំងខ្លាំងតាកចាស់ទៅអស់អត់កន្លះខែហើយអូលុយបានប៉ុណ្ណឹងហើយរស់ស៊ីស្អីអញ្ចឹងគាត់ថាឲ្យខ្លាំងគាត់និយាយសម្ដីវាមិនល្អតែគាត់ធុញគាត់ក៏ចុះមកជួបកូនគាត់កូនប្រុសគាត់នៅមុខផ្ទះគាត់និយាយមួយកូនគាត់សួរប៉ាហ្មិចអីឬញ៉ៃញ៉ៃអីទេណាម៉ាក់ឯងយ៉ាប់យ៉ាប់ហ្មងអញឲ្យលុយទាំងលាននៅតែមិនត្រូវបើស្រីខាងក្រៅវិញអញឲ្យតែ10000អញបាច់តាមចិត្តគេច្បាច់គុកឲ្យអញទៀតវាមិនដាល់ថាអីអញមិនម៉ាត់ហើយក៏គាត់ដើរហួសទៅពាក្យគាត់ហ្នឹងគឺណាអាហ្នឹងគួរយកមករៀនដែរគាត់ប្រគល់ឲ្យលុយទាំងលានស្ដីជេរឲ្យគាត់វាមិនកើតដល់គាត់លើកថាស្រីស្រីក្រៅគាត់ឲ្យតែ12000គាត់ធ្វើម៉េចក៏បានវាហៅសបងវាគក់ច្បាច់ផងអីផងធ្វើអីក៏បានស្រួលតែចឹងទៅគាត់ដើរហួសទៅនិយាយហ្នឹងគាត់ចុះមកជួបកូនម៉េចកូនសួរម៉េចម៉ាក់ហឹមឯងកុំកាត់តាមប៉ែណាទៅបាត់រອບខែគ្មានបានកាយលុយកាក់ជាពាក់កកោកទាគេបានបន្តិចមួយឯងកុំកាត់តាមប៉ែឯងបានកូនគេថាម៉ែឯងកុំព្រួយខ្ញុំមិនឲ្យប្រពន្ធខ្ញុំកាត់តាមម៉ែឯងអានឹងមានន័យថាម៉េចខ្ញុំស្ដាប់យល់ទេអានេះរឿងមិនក្នុងកូពីទេរឿងយើងវិភាគប្តីប្រាប់ថាប្រពន្ធនឹងវាយាប់ឲ្យលុយទាំងលាននៅតែខុសស្រីក្រៅឲ្យតែ10000គេគក់ជាបាច់ឲ្យគាត់ទៀតហ្នឹងបានថាយើងកែចរិតវិញមកកុំញ៉ែតញ៉ែតពេកយើងធ្វើអីឲ្យល្អល្អទៅតែបើគេមិនព្រមល្អយើងធ្វើល្អយកខ្លួនយើងទៅដាក់ស្នែស្នូកអីទៀតឯងសួរថាដាក់ស្នែប្តីខ្លួនឯងបាបទេបាបហើយ
យើងវាមានបាបពីមុនណាបើគេមិនស្មោះជាមួយយើងហើយយើងទៅបន្ថែមបាបថ្មីធ្វើឲ្យគេងវែងទៀតទៅតែបាបហ្នឹងហ្នឹងណាថាប្តីវាមិនកើតទេរោធោរោអាឬរោតធោអាបានកុំទៅរោលោកគូថ្នាក់លោកទៀតហ្នឹងណាអាត្មាហ្នឹងមានប្តីគេប្រចាំពី៣អ្នករហូតបានជាមិនចេះតែហ៊ានមិនហ៊ានស្និទ្ធស្នាលជាមួយហ្នឹងណាសរុបមកយាយថាអាត្មាឆ្មើងហ្នឹងវាសំប៉ុណ្្នឹងឯងវាខ្លាចដែររឿងអីមិនសូវខ្លាចដែរប៉ុន្តែរឿងបច្ច័យប្រចាំហ្នឹងគ្រោះថ្នាក់ធំនឹងចឹងនឹងប៉ុណ្ណឹងផងនៅតែគេម៉ៃមានអ្នកខ្លះហ្នឹងគាត់មកស្ដាប់ធួញឹកញឹកគាត់ដើរប្រាប់គេទៅអូនគេថាប្រពន្ធគាត់ជាប់ស្នេហ៍លោកគ្រូសានសុជាបារាយនឹងស្នេហ៍រឿងអីមិនចេះដាក់ទេជួនកាលយាយខ្លះប្រពន្ធគេខ្លះនោះមកស្ដាប់ធួយូរយូរទៅប្តីធ្វើអាក្រក់ខ្លាំងពេកមាត់ខ្លាំងពេកទៅប្តីហ្នឹងខឹងអើអញយំផ្អែមដូចគ្រូឯងនេះអីសំដែងធំមែនណាទៅទេសកំមកកមើមិនវាត្រូវនិយាយស្រួលចឹងណាអញ្ចឹងបានថាញាតិញោមទៅវិញគុំសរសើរអាត្មាមុខប្តីអីប្រយ័ត្នប្តីថាអាត្មាទៀតមិនស្រួលទេស្ដាប់ពោស្ដាប់ទៅគុំសរសើរអាត្មាមុខប្តីប្រយ័ត្នទៅខឹងអាត្មាអង្គុលីមីជួងសំណួរមួយទៀតអង្គុលីមីសម្រាប់មនុស្សច្រើនប៉ុន្តែបើចុងក្រោយសួរនឹងឮមិនច្បាស់មិនដឹងថាយ៉ាងម៉េចដែរទេទំនងជាថាសម្រាប់មនុស្សហ្នឹងក៏កោកហេតុអីបានចុងក្រោយបានត្រាស់ដឹងចឹងឯងមិនដឹងស្ដាប់មិនច្បាស់ឬក៏មិនទទួលបាបនឹងរឿងនេះគឺត្រូវសិក្សាឲ្យវែងឆ្ងាយជារឿងពិតបើរឿងគេលើកមកដើម្បីបោកប្រឆោតគេមិនលើកទេរឿងហ្នឹងនោះប៉ុន្តែរឿងពិតយ៉ាងណាព្រះសម្មាសម្ពុទ្ធមិនដែលលាក់ឡើយណាព្រះសម្មាសម្ពុទ្ធមិនដែលលាក់ឡើយអញ្ចឹងយើងត្រូវលើកពីកម្មដែលមិនអាចរួចខ្លួនបានមាន5ទី1សម្រាប់មេត្តាទី2សម្រាប់បិតាទី3សម្រាប់ព្រះអរហន្តទី4ញាំងលហិតព្រះសម្មាសម្ពុទ្ធឲ្យពោពងទី5បំបែកសង្ឃនិងអនន្តរិយកម្មទាំងអស់អនន្តរិយកម្មមានន័យថាជាកម្មដែលមិនមានកម្មណាជ្រៀតបៀតមកកាត់ផ្តាច់បានទេអនន្តរិយកម្មនឹងចឹងក៏ដូចជារឿងប្របាទអជាតសតចឹងលោកអត់បានសម្រាប់ច្រើនដោយអង្គុលីមៀលទេតែលោកសម្រាប់ម្នាក់ចំណណាគឺចំឪពុកបង្កើតរបស់ខ្លួនឯងហើយធ្វើបុណ្យក្នុងភាពជាក្រហស្នឹងច្រើនជាងអង្គុលីមៀលឆ្ងាយណាធ្វើជាមួយព្រះសម្មាសម្ពុទ្ធផងធ្វើឧបត្ថម្ភព្រះអរហន្តរាប់រយអង្គធ្វើសង្គីយនីអស់រយៈកាល3ខែផងទ្របនៅក្នុងព្រះជាឃ្លាំងជញ្ជូនឡើងស្បោយអស់ដើម្បីឧបត្ថម្ភសុទ្ធតែព្រះអរហន្តក៏ប៉ុន្តែมันអាចរួចពីនរោបានมันអាចសម្រេចគុណធម៌បាន
កម្មនេះជាកម្មរារាំងទាំងមគ្គផលទាំងកម្មជាកម្មទាំងជាកម្មរារាំងកំណត់សួរផងសួរថាប្រសិនបើលើកមកដើម្បីបោកបញ្ឆោតមនុស្សមិនគួរលើកទេរឿងនេះព្រោះនាំឲ្យមនុស្សបាក់ទឹកចិត្តក្នុងការធ្វើល្អរហូតដល់តែប៉ុណ្ណេះលោកសម្ដែងថាទោះបីជាអាចារ្យទសតៈនោះបានធ្វើបុណ្យជាមួយព្រះសម្មាសម្ពុទ្ធរាប់កោតអង្គរាប់អសង្ខ័យអង្គមិនចាំបាច់ថាប្រពុតមួយអង្គទេព្រះពុទ្ធរាប់អសង្ខ័យអង្គដែលគង់ទម្រាបគ្នាតាំងពីឋានមនុស្សរហូតដល់ឋានតាវតឹងហើយនាំព្រះបាទអាចារ្យសតៈនឹងដាក់បាទប្រគេនគ្រប់ប្រពុតទាំងអស់ឲ្យសុំរំដោះកម្មពីនឹងក៏មិនរួចឡើយនេះគឺការពិតការពិតមិនវិញចឹងមិនវិញចឹងអញ្ចឹងអង្គុលីមីមិនវិញចឹងហើយរឿងនោះវាគ្រាន់តែជារឿងពិតវាអញ្ចឹងឯងណាពីព្រោះមនុស្សដែលកត់សម្លាប់ទី1ពាក់ព័ន្ធនឹងកម្មពីវិរិយពីបព្វជិតមកអ្នកទាំងអស់គ្នានឹងសិតតែធ្លាប់បៀតបៀនគាត់ធ្លាប់សម្លាប់គាត់ពីមុនមកឃើញទេហើយបើយើងគិតស៊ីសងវិញវាសមស្មើសម្លាប់ម្ដងម្នាក់ក៏ប៉ុន្តែបាបវាអត់មានរឿងស្មើរឿងឈ្នះរឿងចាញ់ទេក៏ប៉ុន្តែនៅក្នុងហ្នឹងដែលមិនអាចឲ្យអង្គុលីមៀលមិនបានសម្រេចមគ្គផលសំទោសមិនអាចហាមមិនឲ្យសម្រេចមគ្គផលឬថាមិនអាចឲ្យកត់ធ្លាក់នរកមកពីកត្តាច្រើនយ៉ាងទី1គឺជួបព្រះសម្មាសម្ពុទ្ធបើមិនជួបព្រះសម្មាសម្ពុទ្ធបានស្ដាប់ធម៌ទេមានអ្វីហាមប្រាមមិនឲ្យធ្លាក់នរកបានទេទី2ដោយសារអង្គុលីមីលសន្សំបារមី100,000កាប់មកហើយឃើញទេ100,000កាប់ហើយមិនមែនល្អបន្តិចពេលបួសនឹងទេ100,000ផែនដីមកហើយសេចក្តីល្អគាត់នឹងមានន័យថា100,000ផែនដីមកហើយបើប្រៀបបាបសម្រាប់គេប៉ុណ្ណឹងដូចជាយកធូលីមកក្របទៅប្រៀបជាមួយនឹងផែនដីទាំងមូលអញ្ចឹងក៏ប៉ុន្តែយើងត្រង់តែសិក្សាប្រវត្តិលោកបន្តិចប៉ុណ្្នឹងឃើញតែសេចក្តីអាក្រក់របស់លោកតែសេចក្តីល្អរបស់លោកនោះ100,000ផែនដីមកហើយនៅណាទៅគណនីអស់សេចក្តីល្អរបស់លោកនេះទី3ម្យ៉ាងទៀតគាត់មិនទាន់បានធ្វើកម្មណាមួយដែលរារាំងមគ្គផលនេះមិនបានសម្លាប់ឪពុកមិនបានសម្លាប់ម្ដាយមិនបានបំបាយសង្ឃមិនបានញ៉ាំងលហិតព្រះសម្មាសម្ពុទ្ធឲ្យពោះពងស្អីទៀតមិនបានសម្លាប់ព្រះអរហន្តអនន្តរយកម្មទាំង5ហ្នឹងអត់បានធ្វើត្រង់តន្តិចទៀតទេពួកពេលនោះរៀបសម្លាប់ម្ដាយហើយត្រង់តន្តិចទៀតដាក់ម្ដាយតាមកបិតមកគឺចប់នឹងចឹងដូច្នេះប្រសិនបើយើងសម្លឹងទៅមើលកម្មប៉ុណ្ណឹងយើងថាមិនគួរឡើយមិនគួរឡើយនឹងសម្រាប់យើងមើលឃើញតែពេលមួយផ្លេតប៉ុណ្្នឹងឯងយើងវិនិច្ឆ័យតែទៅលើអ្វីដែលយើងពិចារណាបានមួយផ្លេតមួយផ្លេតប៉ុណ្្នឹងឯងប៉ុន្តែខ្សែជីវិតរបស់សត្វលោកនេះសង្សារវដ្តវែងឆ្ងាយសង្សារវដ្តវែងឆ្ងាយអាត្មាឧទាហរណ៍មនុស្សម្នាក់ធ្លាប់ធ្វើជាមេកងពលពតសម្រាប់មនុស្សអស់ច្រើនមិនតាន់ស្លាប់អស់ទេអ្នកសម្លាប់មនុស្សអស់ច្រើនសម័យពលពតណាមិនតាន់ស្លាប់អស់ទេអ្នកខ្លះក៏កំពុងមកធ្វើបន់ជាមួយយើងអ្នកខ្លះក៏កំពុងតែស្ដាប់អាត្មាទេសនឹងផងគាត់នឹកឃើញរឿងគាត់ផងដែរក៏ប៉ុន្តែគាត់បដូរស្រុក
បដូរកន្លែងគាត់សាងល្អសាងល្អយើងក៏ស្រឡាញ់គាត់ថាតាមស្គាល់គាត់មកគាត់ជាមនុស្សល្អយើងមិនដែលដឹងថាគាត់អាក្រក់ទេប្រសិនបើយើងស្គាល់ថាគាត់ហ្នឹងឯងអ្នកសម្លាប់បងប្អូនយើងមកពូជពីមុនមកសុទ្ធតែយើងទទួលយកបានទេសេចក្តីល្អដែលគាត់ធ្វើលើហ្នឹងទទួលយកមិនបានទេប៉ុន្តែក្រណីយើងមិនបានដឹងអា4 10ឆ្នាំ20ឆ្នាំមុន30ឆ្នាំមុនដែលគាត់ធ្វើអាក្រក់នោះគាត់លាក់បាំងបាត់នោះយើងក៏ទទួលស្គាល់គាត់ថាគាត់ល្អឃើញទេនឹងផ្លែក្រណីលើកឧទាហរណ៍ប្រៀបធៀបម្យ៉ាងទៀតមនុស្សដែលធ្វើល្អមួយជីវិតមកហើយធ្វើល្អច្រើនណាស់ប៉ុន្តែមកជួបយើងម្ដងគាត់ហ្នឹងក៏ធ្វើសេចក្តីអាក្រក់ដល់យើងតែម្ដងយើងក៏ខឹងគាត់ណាគាត់នេះអាក្រក់ឆ្លើយដើរមើលមុខអញដើរទៀសអញខឹងតែមកខឹងយកមែនទេគាត់ក៏ដើរប៉ះបន្តិចអីទេហ៎ប៉ុន្តែបើយើងស្គាល់ប្រវត្តិគាត់ពីដើមថាគាត់ជាមនុស្សល្អជួយសង្គមច្រើនសេចក្តីអាក្រក់បន្តិចហ្នឹងมันគួរលុបបើគាត់ឯងគឺព្រោះប្រសិនបើដាស់ទឿនគាត់គាត់អាចកែខ្លួនបានអញ្ចឹងគាត់អាចកែខ្លួនបានអ្នកធ្វើល្អយូរយ៉ាងហើយក៏មកធ្វើរីដែរអាក្រក់អញ្ចឹងអញ្ចឹងបើគាត់កែខ្លួនវិញសេចក្តីល្អនោះជាប់មកទៀតអាក្រក់មកផ្លេតហ្នឹងត្រូវវិនិច្ឆ័យបាត់បង់ទៅវិញដូចអង្គុលីមែលនេះមិនមែនដោយសារតែជួបព្រះសម្មាសម្ពុទ្ធទេមិនហេតុតែប៉ុណ្្នឹងអញ្ចឹងមិនថាត្រូវលើកហេតុច្រើនយ៉ាងកត្តាសំខាន់បំផុតរបស់អង្គុលីមែលគឺការភ្ញាក់ខ្លួនណាគឺការភ្ញាក់ខ្លួនបូកផ្សំជាមួយនឹងបារមី100000កាប់មកបូកផ្សំជាមួយនឹងជួបសប្បុរសដូចជាព្រះសម្មាសម្ពុទ្ធកត្តាច្រើនយ៉ាងអញ្ចឹងណានឹងអញ្ចឹងបូកផ្សំនឹងគាត់មិនតន់បានធ្វើកម្មដែលរារាំងតែប្រសិនបើគាត់មិនមានហេតុណាមួយគ្រប់គ្រាន់ក្នុងហេតុទាំង4ហ្នឹងទី1មិនមានបុណ្យគ្រប់អាសានកាប់ទី2មិនមានបានជួបព្រះសម្មាសម្ពុទ្ធទី3ធ្វើកម្មដែលមិនអាចគួរឲ្យត្រាស់ដឹងបានដូចជាអនរិយកម្មហ្នឹងទី4មិនបានជួបព្រះសម្មាសម្ពុទ្ធគឺមិនអាចគេចផុតទេឥឡូវឧទាហរណ៍ថាមានហេតុតែ3អញ្ចឹងបានថាយើងទៅធ្វើតាមអង្គុលីមាក៏មិនបានដែរឧទាហរណ៍ថាយើងទាំងអស់នេះសម្រាប់មនុស្សច្រើនឥឡូវទៅជួបព្រះសម្មាសម្ពុទ្ធនឹងបានសម្រេចធម៌គុំសង្ឃឹមពីព្រោះវាហេតុខ្វះហេតុមួយប្រសិនបើបុណ្យរបស់យើងមិនតាន់គ្រប់មួយសែនកាប់ទេជួបព្រះសម្មាសម្ពុទ្ធទោះបីជាភ្ញាក់ខ្លួនក៏ដោយទោះបីជាបានស្ដាប់ភ្ញាក់ខ្លួនក៏ដោយភ្ញាក់ខ្លួនពេលហ្នឹងមិនធ្វើបាបពេលហ្នឹងឬថាអាចរួចពីបាបកម្មខ្លះខ្លះសន្តោសមិនរួចទេគឺថាមានកម្មដតីហ្នឹងមានជាកុសលហ្នឹងចូលមកកាត់ផ្ដាច់ឬក៏ចូលមករារាំងអកុសលឲ្យគាត់ទៅកើតឋានសួគ៌ក៏ពិតមែនប៉ុន្តែមិនមែនឈប់ទេណានៅពេលដែលអស់អំណាចបុណ្យហ្នឹងចុះពីទេវតាមកវិញត្រូវទៅធ្លាក់នរកវិញដែរពីជួទោសទុកប្រទេសហោដូចជានៅប្រទេសលោកអ្នកលោកខាងលិចឬក៏ប្រទេសអាមេរិកអីចឹងក្មេងដែលសម្រាប់មនុស្សក្រោមអាយុ16ឬក៏អាយុដែលគេឲ្យរៀនហ្នឹងគេអត់តន់ចាប់បញ្ចូលគុកទេគេឲ្យទៅរៀនសិនតែគេជួទោសទុកនៅពេលដែលរៀនចប់ពេលណាល្មមពេញវិញគឺចាប់ដាក់គុកអញ្ចឹងប្រសិនបើគាត់មិនបានសម្រេចសោតាទេ
ពូជដែលឲ្យបដិសន្ធិនៅក្នុងអបាយភូមិនោះមិនតន់អស់ទេទោះបីជាគាត់ជួបព្រះសម្មាសម្ពុទ្ធទៅកាត់ឋានសួគ៌ក៏ដោយអស់អំណាចបុណ្យពេលណាគឺត្រូវតែជាប់ទោសធ្លាក់មកនរកវិញដដែលអញ្ចឹងហើយបានជាកម្មយើងសិក្សាទៅមានច្រើនប្រភេទមិនអាចនិយាយទៅធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់មួយម៉ាត់ជាប់ប៉ុណ្ណឹងដោយមិនយល់ពីហេតុផលនោះទេកម្មវាមានឧបបិលកកម្មវាមានឧបធម្មកកម្មវាមានឧបឃាតកកម្មសោតាបតិមៈនេះគឺជាឧបឃាតកកម្មកំចាត់បង់នៅវិបាកក្នុងអបាយភូមិនេះមានតិធោទេដែលកើតឡើងមានតិធោទេដែលតាំងនៅមានតិធោទេដែលរលត់អញ្ចឹងបើនិយាយទៅដល់កម្មហើយអត់មានអង្គុលាមាលទេបើនិយាយទៅដល់ហេតុផលហើយគឺមានហេតុតែនឹងតែហេតុនឹងផលតែប៉ុណ្ណោះអត់មានបុគ្គលណាទាំងអស់ខ្សែជីវិតនេះមានតែហេតុនឹងផលតែប៉ុណ្ណោះយេធម្មេហេតុបភវេទេសង្ហេតុងតថាគតោធូររឿងឡាយកើតពីហេតុតែណាជាប់នឹងបុគ្គលយើងវិនិច្ឆ័យទៅដល់ឫសគល់មិនបានទេអញ្ចឹងបានជាធម៌មានបញ្ញត្តិនិងបរមត្តប៉ុណ្ណឹងចុះទុកឲ្យម្ចាស់សំណួរពិចារណាតទៅទៀតមកហើយនៅម្នាក់សាកសួរថាអ្នកយកកូនគេមកចិញ្ចឹមឪពុកម្ដាយចិញ្ចឹមហើយនឹងឪពុកម្ដាយបង្កើតដែលមិនបានចិញ្ចឹមនឹងនរណាគុណធំជាងរឿងពាក្យថាធំតូចព្រះសម្មាសម្ពុទ្ធដូចជាមិនដែលសំដែងអីទេបោះណាគុណធំបើនិយាយពីគុណច្រើនណាគុណធំធេងហ្នឹងក៏និយាយដែរមហាគុណោបការៈប៉ុន្តែឲ្យប្រៀបធៀបគ្នានេះគុណធំគុណតូចជាងហ្នឹងដូចជាមិនដឹងថាប្រៀបដើម្បីអ្វីផងកាលណាប្រៀបទៅវានាំឲ្យតែមនុស្សអត់អន់ចិត្តព្រៀបទៅអត់បានសុបាយចិត្តទេកាលណាយើងព្រៀបទៅអាចថាឲ្យកូនហ្នឹងកើតទៅជាការរំលឹកគុណកើតទៅជាការខឹងតែជាកិច្ចដ៏ចម្រើនគឺការសិក្សាអំពីគុណដែលគួរដឹងដែលគួរដឹងណាគួរដឹងអញ្ចឹងយើងដឹងទាំងពីរទៅណាបើក្នុងលក្ខណៈកូនដែលកើតមកឪពុកម្ដាយមិនបានចិញ្ចឹមស្រាប់តែអ្នកដតីហ្នឹងយកទៅចិញ្ចឹមប៉ុន្តែកាលណាយើងមិនសិក្សាហេតុផលទេយើងខឹងម្ដាយឪពុកកើតហ្នឹងយើងខឹងអត់ចិញ្ចឹមយើងយើងមានសិទ្ធិអីទៅខឹងគាត់យើងមានសិទ្ធិអីទៅខឹងគាត់បាទអានេះឧទាហរណ៍អញ្ចឹងដំបូងឡើយយើងជាអ្នកជាដុំឈើមួយដុំហើយមានព្រាមពីអ្នកម្នាក់គាត់ជប់យើងឲ្យខ្លាចជាមនុស្សតែគាត់អត់បានចាំទេហើយម្នាក់ទៀតបន្ទាប់ពីម្នាក់ដែលជប់យើងឲ្យចេញជាមនុស្សហើយគាត់យកទៅចិញ្ចឹមឥឡូវអ្នកទាំងពីរហ្នឹងអ្នកសួរទៅយើងគួរខឹងណាថាអត់គួរខឹងម្នាក់មានគុណក្នុងការជប់យើងឲ្យបានជាមនុស្សម្នាក់ទៀតមានគុណក្នុងការថែរក្សាយ៉ាងណាមិញឪពុកម្ដាយអញ្ចឹងពុំដែរចាំក៏ដោយពុំដែរបង្កើតក៏ដោយម្នាក់យើងចាត់ទុកថាមានគុណក្នុងការបង្កើតប្រសិនបើគាត់មិនបង្កើតគាត់ពលូតយើងចោលទៅអាហ្នឹងវាមានគុណអីតែតែគាត់ទុកឲ្យយើងរស់ហ្នឹងក៏ចាត់ទុកថាជាគុណណាគាត់ទុកឲ្យយើងរស់ទុកជីវិតឲ្យតែគ្រាន់តែមិនបានចិញ្ចឹមគ្រាន់តែមិនបានចាំតែប៉ុណ្ណោះតា
តាមពិតដែលយើងខឹងម៉ែឪមិនចិញ្ចឹមហ្នឹងមកពីយើងចង់បានលើសពីអ្វីដែលគាត់ផ្ដល់ឲ្យមនុស្សយើងដែលខឹងគេមកពីចង់បានលើសពីអ្វីដែលគេផ្ដល់ឲ្យហើយរឿងដែលកើតមកត្រូវគេមិនចិញ្ចឹមអីហ្នឹងយើងពីចានណាឥឡូវហ្នឹងយើងគ្រាន់តែថាឪពុកម្ដាយគ្មានព្រមវិហារធម៌មិនមានទំនួលខុសត្រូវអីត្រូវរឿងហ្នឹងវាអញ្ចឹងហើយបើកើតកូនមកមិនចិញ្ចឹមពីព្រោះកតបកិច្ចរបស់ឪពុកម្ដាយជាទូនាទីព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ថាសម្ដែងអំពីព្រមវិហារត្រូវចិញ្ចឹមកូនថែទាំកូនមិនឲ្យធ្វើអាក្រក់ឲ្យធ្វើល្អឲ្យកូនសិក្សារៀនសូត្រណាឲ្យកូនមានគូសកលចែកចប់សម្បត្តិឲ្យកូននេះឯងគឺជាសិក្ខាបទជាទូនាទីរបស់ឪពុកម្ដាយក៏ប៉ុន្តែឪពុកម្ដាយហ្នឹងស្រាប់តែមិនបានធ្វើទូនាទីហ្នឹងគឺថាឪពុកម្ដាយហ្នឹងដើរទូនាទីហ្នឹងត្រូវទេថាមិនត្រូវទេសម្រាប់គាត់អត់ត្រូវឡើយខ្វះទូនាទីហើយនោះប្រសិនបើគាត់នៅគ្រប់គ្រងផ្ទះតែបើគាត់ទៅបួសអាហ្នឹងវាជាការងារអ្នកបួសផ្សេងទៀតដាច់អាឡ័យពីផ្ទះអាហ្នឹងវាជារឿងផ្សេងមួយទៀតក៏ប៉ុន្តែបើនៅគ្រប់គ្រងផ្ទះគឺត្រូវតែមានកាតព្វកិច្ចមានទូនាទីថែរក្សាកូនសតិរសន្តោសៈការសង្គ្រោះដល់បងនិងភរិយាចាឥឡូវបើគាត់មិនចិញ្ចឹមវាមិនថាគាត់ដើរធូរខុសទូនាទីរបស់គាត់ហើយក៏ប៉ុន្តែគួរខឹងទេថាខឹងវាមិនដែលល្អទេខឹងមិនដែលល្អឡើយតាមពិតប្រសិនបើយើងនៅក្នុងស្ថានភាពបែបហ្នឹងយើងតូចចិត្តអន់ចិត្តតែបើយើងចេះប្រើពាក្យតូចចិត្តអន់ចិត្តហ្នឹងមកជាមេរៀនរបស់យើងគឺល្អមែនទែនអាត្មាលើកឧទាហរណ៍ដូចជាញោមប្រុសបង្កើតរបស់ខ្ញុំព្រះករុណាអាត្មាជាតិគាត់កើតនៅក្នុងត្រកូលអ្នកស្រែចម្ការឪពុកគាត់កាចមាត់ឮគាត់ជេរកូននេះយើងការជេរមុខគេមុខឯងតែមានស្រីស្រីមកគាត់ទៅតែពេញកំឡោះអីចឹងទៅគាត់មាត់ឮគាត់ខ្សឹបមកពុកបើស្រីចាំស្ងាត់ស្ងាត់គេទៅវិញចាំស្ដីបើនៅមុខគេពុំនិយាយមកអូគាត់ស្កាន់ទៅស្រែកខ្លាំងឡើងគាត់ជេរខ្លាំងឡើងសួរថានឹងជាការធ្វើត្រូវទេរបស់ឪពុកហ្នឹងមិនត្រូវទេប៉ុន្តែការតាំងចិត្តរបស់ញោមប្រុសអាត្មាគាត់តាំងចិត្តយ៉ាងម៉េចគាត់ថានៅពេលដែលកូនអញកើតមកអញមានកូនប្រពន្ធអញមិនជេរមុខគេជាដាច់ខាតមានរឿងសុខចិត្តណែនាំស្ងាត់មិនធ្វើអញ្ចឹងនេះខ្សែជីវិតអ្នកខ្លះបើជួបប្រទះអញ្ចឹងណាអាចកែប្រែត្រឹមយើងនោះហ្មងឥឡូវអញកើតមកឪពុកម្ដាយមិនទទួលស្គាល់កំសត់ណាដូច្នេះកូនរបស់អញត្រូវតែថែរក្សាឲ្យល្អផ្ដល់ភាពកក់ក្ដៅឲ្យគេនេះឯងទៅជាមនុស្សចេះបើយើងតបតែការខឹងបានប្រយោជន៍អីបានប្រយោជន៍អីបន្ថែមទៅភាពរមិលគុណនោះហ្នឹងហើយយើងគិតថាយើងត្រឹមត្រូវទៀតអាត្មាលើកឧទាហរណ៍មួយទៀតឧទាហរណ៍ថាយើងសុំឪពុកម្ដាយ10ដុល្លារឪពុកម្ដាយគាត់មានតែ5ដុល្លារគាត់មានប៉ុណ្្នឹងមែនគាត់ឲ្យបានប៉ុណ្្នឹងកូនខ្លះមិនអរគុណទេណាខឹងសុំ10ឲ្យតែ5សុទ្ធតែ5ហ្នឹងជាគុណទេជាគុណប៉ុន្តែវាគ្រាន់តែមិនគ្រប់អ្វីដែលយើងចង់បានតែប៉ុណ្ណោះឃើញទេឥឡូវឪពុកម្ដាយបង្កើតហ្នឹងអញ្ចឹងគាត់បង្កើតគាត់មានត្រឹមតែបង្កើតបានតែពាក់កណ្ដាលទេតែចិញ្ចឹមគាត់អត់បានចិញ្ចឹមមិនបានយើងខឹងមកពីយើងត្រូវការឲ្យគាត់ចិញ្ចឹមតាមពិតការខឹងមកពីសេចក្ដីត្រូវការរបស់យើងតែប៉ុណ្ណោះមានន័យថាមកពីឪពុកម្ដាយផ្ដល់ឲ្យយើងមិនពេញតម្រូវការរបស់យើងហ្នឹងអញ្ចឹងហ
ើយបើយើងសិក្សាធម៌បន្តិចទៅទៀតទៅយើងកាន់តែសង្វេគកាន់តែសង្វេគហេតុអីយើងត្រូវសួរខ្លួនយើងថាហេតុអីបានថាសូមបីតែឪពុកម្ដាយមិនត្រូវការអញមិនចិញ្ចឹមអញតើអញខុសអីកើតមកសម្រាប់ឥឡូវហ្នឹងមិនខុសទេតែអ្នកអាចខុសពីមុនឧទាហរណ៍ដូចជារឿងខោសកសិទ្ធិអញ្ចឹងការដែលគាត់នៅពីអ្នកប្តីប្រពន្ធពីជាតិមុនគាត់ពីអ្នកប្តីប្រពន្ធភៀសខ្លួនពីស្រុកមួយដែលកើតរោគនៅពេលដែលដើរផ្លូវឆ្ងាយបីកូនផងដើរផងវាលំបាកអត់ទឹកឃ្លានបាយក៏ប្រាប់ប្រពន្ធថាម៉ែវាទុកកូននឹងចោលទៅបើយើងយកទៅយើងហត់ណាស់នឹងស្លាប់ទាំងអស់គ្នាយើងដើរតែខ្លួនពីរនាក់នឹងឲ្យរួចទៅទុកកូនចោលទៅឲ្យតែយើងទៅបានជីវភាពសមរម្យយើងនឹងអាចមានកូនទៀតតែទឹកចិត្តម្ដាយមិនអាចដាច់បានបីម្ដងម្នាក់ដល់ពេលដល់វិញខ្លួនឯងបីដើរក្រោយប្រពន្ធលបដាក់ក្រោមស្លឹកឈើបាត់ទៅហើយក៏ដើរទៅឆ្ងាយទៅឆ្ងាយទៅប្រពន្ធសួរថាឯណាកូនថាកូនបោះចោលបាត់ហើយប្រពន្ធក៏យំអញ្ចឹងទៅបន្តរោក៏រោមិនឃើញកូនស្លាប់បាត់ហើយមកដល់ផ្ទះកដុំទី1សុំគេជ្រកកោនគេឲ្យបាយស្អាតហើយដល់បាយដាក់មកមាន2ចំណែកប្តីនឹងផងប្រពន្ធផងប្រពន្ធឃើញប្តីហូបបានអញ្ចឹងនោះខ្លួនឯងមិនសូវហូបទេដាក់ឲ្យប្តីប្តីដាក់តែមែនទេវាប៉េះប៉េះវាចាក់ច្រាស់ទៅវាកាពះដែលអត់អាហារជាមួយអាទិត្យមកហើយនឹងវាកាន់មិនបានដេកប្រដេកប្រដេកនៅលើក្រែនឹងឃើញគេដាក់ឆ្កែដាក់បាយឲ្យឆ្កែញីស៊ីឆ្កែនឹងវាទៅទៅដោយឈ្មោលក៏គិតថាអញមនុស្សរកបាយឆ្ងាញ់ដាក់ឆ្កែគេមិនបានជាប់ចិត្តនឹងឆ្កែនឹងទៅងាប់ទៅប្រសន្ធិក្នុងពោះឆ្កែនឹងនេះដល់អញ្ចឹងទៅកើតមកជាឆ្កែឈ្មោលទៀតប៉ុន្តែឆ្លាតម្ចាស់នឹងពង្វឹកបានម្ចាស់ជ្រះថ្លៃជាមួយព្រះបជាកពុទ្ធឲ្យទៅទៅពេលណាទៅជាមួយហើយស្រឡាញ់ព្រះបជាកពុទ្ធដែលស្អាព្រះបជាកពុទ្ធបានទាំងហានមកចេះតែឲ្យម្ដុំម្ដុំទៅវាស្រឡាញ់កាតិដីស្រឡាញ់ហើយគោរពទៀតហើយពង្វឹកបានហើយនៅពេលមួយកដុំពីមិនអាចទៅនិមន្តព្រះបជាកពុទ្ធបាននៅខ្លួនឯងក៏ឲ្យឆ្កែនឹងប៉ុន្តែប្រាប់ព្រះបជាកពុទ្ធស្រេចហើយថាបើឃើញឆ្កែនឹងមកលោកម្ចាស់និមន្តទៅបាទខ្ញុំកណាលវលព្រះជាកពុទ្ធពេលឃើញឆ្កែនឹងទៅក៏និមន្តទៅមកដល់បែកផ្លូវជា2មួយទៅផ្ទះមួយទៅក្រុងព្រះជាកពុទ្ធក៏ដើរផ្លូវខុសឆ្កែនឹងក៏ទៅទាញរត់ទៅពាំងពីមុខព្រះជាកពុទ្ធក៏ទីឲ្យដើរទៅទៀតបាំងពីវេដងនៅតែមិនព្រមមកផ្លូវនេះវិញទៅខំទាញជីវរពីក្រោយខំទាញអញ្ចឹងព្រះជាកពុទ្ធក៏ហោះឡើងទៅលើបាត់ទៅកាយនឹងអាល័យព្រះបជាកពុទ្ធស្រែកដល់ទៅស្លាប់ទៅស្លាប់ទៅទៅកើតក្នុងបដិសន្ធិក្នុងតាវតឹងឈ្មោះខោសៈទេវបុត្រកណ្ដាលខ្សប់ឬ60យោជសំឡេងស្រែកនោះឯងកាន់នៅជាឆ្កែសោយសពសម្បត្តិនៅនឹងរហូតមកដល់សម័យព្រះសម្មាសម្ពុទ្ធនេះយើងអស់បុណ្យពីនឹងមកបុណ្យនោះវាមិនតាន់អស់មែនទេព្រោះជ្រះថ្លាចំព្រះបជាកពុទ្ធមកកើតតណាមិនកើតមកកើតក្នុងត្រកូលស្រីពេជ្ឈាចារ្យណានាអ្នកបញ្ជាមកគឺកម្មកម្មពីកាលណាថាកម្មពីកាលបោះកូនចោល
ជាវិញព្រមឲ្យអាជីវកម្មហ្នឹងថាពេលហ្នឹងបនច្រើនវាតាមឲ្យផលមិនតាន់កើតទេអញ្ចឹងបាបកម្មទាំងឡាយអត់មានបាត់ទេណាញាតិញោមពុទ្ធបរិស័ទទាំងឡាយប៉ុន្តែពេលមានបនពេលមានបនបនឲ្យសិនទៅតបនបាក់ស្លាប់បាបកញ្ញៃវិញហើយខ្សែជីវិតហ្នឹងអញ្ចឹងដូចរឿងអង្គលីមៀលអញ្ចឹងណាមិញអញ្ចឹងអាមាលើកមិញរឿងហ្នឹងក៏វាស្ដៀងគ្នាមិនខុសគ្នាមែនឲ្យតែចេះពិចារណាមានរឿងអីឆ្ងល់ទេអកាតិស្កែក៏បាបកាលដែលបោះកូនចោលនោះអត់តន់ឲ្យផលនេះអមកកាតិស្កែជ្រះថ្លាជាមួយព្រះបជាកពុទ្ធបាបនឹងអត់តន់ឲ្យផលទៀតឲ្យទៅកើតទេវតាមានស្រីស្នំស្រីអូក៏កុកក្តីរាប់ពាន់អស់ពីនឹងមកទៅកើតឯណាមិនកើតមកកើតក្នុងប្រកោស្រីពេជ្រាសួរថាបុណ្យពីទេវតានឹងបជាឲ្យកើតព្រំណាបជាឲ្យកើតព្រះណាបជាឲ្យកើតថាកម្មដែលការបោះកូនចោលនោះពីជីវិតមុនប្រហែលជាមុនវាតម្រូវឲ្យមកកើតក្នុងត្រកូលស្រីពេជ្រាហើយស្រីពេជ្រាពេលនោះត្រកូលគេយ៉ាងម៉េចគឺគេយកទៅកូនស្រីទេដើម្បីបន្តវេនគេតទៅទៀតបើកូនប្រុសគឺត្រូវរបស់ចោលឃើញទេអញ្ចឹងយើងបន្តទៅស្រីពេជ្រានឹងមិនបានទេស្រីនឹងអត់បានហៅយើងមកទេណាយើងតែវ៉ែមកដោយសារកម្មនោះវាបញ្ជូនមកឲ្យកើតនោះយកទៅបោះចោលយកទៅបោះចោលផ្លូវអតេះបោះចោលឡើង6 7ដងរឿងហ្នឹងច្រើនប៉ុន្តែដល់ម៉ោងអាត្មាក្រណបញ្ជាក់បន្តិចបញ្ជាក់ដើម្បីកុំឲ្យអ្នកដែលថាឪពុកម្ដាយមិនបានចាំឪពុកម្ដាយបោះចោលហ្នឹងកុំខឹងធ្វើម៉ែឲ្យយើងគូខឹងខ្លួនយើងពីជាតិមុនយើងធ្វើអញ្ចឹងដាក់គេគេណាមិនដឹងតែយើងបោះចោលហ្នឹងអញ្ចឹងវាតម្រូវឲ្យយើងទៅជួបឪម៉ែដែលចិត្តអាក្រក់អញ្ចឹងរឿងយើងនឹងឯងសាងលើខ្លួនឯងបើយើងត្រឹមខឹងត្រឹមតែម៉ែឪមានគ្មានយល់អីសោះតែមកជាមនុស្សអាក្រក់ត្រែលនឹងយើងអត់បានយល់ពូជដើមរបស់យើងឥឡូវមកលើករឿងនឹងជាឧទាហរណ៍ស្រាប់ហើយតាមពិតមនុស្សមិនសន្តិគមមិនទៅកោតជាមួយមនុស្សដែលចិត្តល្អមិនសន្តិគមមិនទៅកោតជាមួយមិនក៏តែវាយមកកោតជាមួយស្រីពេជ្រានឹងហ្នឹងលោកបញ្ជាក់ច្បាស់ហើយកម្មដែលកាលបោះកូនចោលដល់ពីអ្នកប្រពន្ធហ្នឹងអូដំណើរជីវិតគាត់នឹងទៀតបន់អត់តន់អស់ហើយបន់ក៏នៅដែរប៉ុនបន់ផ្សេងបាបផ្សេងដល់ទៅយកទៅបោះចោលនៅអាតែកណ្ដាលផ្លូវអតេះដោយគេគិតថាអើធុងសម្រាមអីចឹងឃើញសត្វមករោមអីបន្តបន្តទៅទៀតអាត្មានិយាយវាច្រឡំមុខក្រោយបើណាឧទាហរណ៍អាត្មាគាត់ឧទាហរណ៍ចំណុចខ្លះព្រោះសម័យនោះសិទ្ធិនឹងបានរកគ្រូទេថាកូនណាកើតថ្ងៃហ្នឹងមិនបានជាសិទ្ធិយើងគាត់ដើរសើបក្នុងនគរហ្នឹងឲ្យតែមានកូនកើតថ្ងៃហ្នឹងគាត់ត្រូវសម្លាប់ចោលអស់ទុកតកូនគាត់ដូចជាគេយកទៅដាក់ចោលនៅផ្លូវអតេះអញ្ចឹងយប់ល្ងិតឈឹងស្រាប់តកូនដើរទៅអត់ដើរទៅមុខវ័យមិនក៏អត់ដើរទៅមុខដល់ចុះទៅមើលស្អីនៅពីមុខឃើញកូនងាយកមកចាំយកមកចាំសិទ្ធិលើថាគេយកទៅចាំឲ្យគេទៅលួសមកយកទៅសម្លាប់ទៀតទៅដាក់ឲ្យសត្វស៊ីឲ្យសត្វចោស៊ីអីចឹងទៅបើដាក់ទៅសត្វអត់ស៊ីទេដាក់ឲ្យវងគោជន់មានអាគោធំជាងគេនោះមកឈោះជ្រាមពីលើអត់ឲ្យគោជន់ស៊ូថាដែលគេបោះចោលហ្នឹងដោយសារអីបោះចោលច្រើនដងហ្នឹងណាដោយសារអីថាដោយសារបោះកូនចោលអីចុះដែលចេះតែមានសត្វការពារនៅនេះនៅនោះការពារដោយសារអី
គឺដោយសារការដែលកើតជាឆ្កែហ្នឹងទៅណាមកណាពេលនិមន្តព្រះវិជ័យកពុទ្ធទៅចេះតែព្រោះដេញសត្វការពារព្រះវិជ័យកពុទ្ធឃើញទេរឿងហ្នឹងវិញចឹងខ្សែជីវិតហ្នឹងអញ្ចឹងគេកំបងមកអស់ហើយនៅមករឿងអីមិនតូចចិត្តទេឥឡូវហ្នឹងពេលវេលាដល់ប៉ុណ្ណឹងបើហើយសំណួររឿងភាសតោវត្តហ្នឹងមិនតាន់បានបកទេហើយកណ្ដសរុបសំណួរវិញហ្នឹងថាមិនបាច់ថ្លឹងទេបងណាបើយើងដឹងថាអ្នកណាមានគុណយើងតបទៅមិនបាច់ថ្លឹងថាណាច្រើនជាងច្រើនជាងនាំទៅតូចចិត្តតូចខ្លាំទេអញ្ចឹងឪម៉ែអញ្ចឹងក៏ឈ្មោះថាកូនដែរពួកកូនមាន4ទាំងអស់អត្រជាបត់វាកាត់ពីខ្លួនឯងឈ្មោះថាកូនដែរអ្នកណាយើងទៅអញ្ចឹងក៏ឈ្មោះថាម៉ែឪក៏ឈ្មោះថាកូនដែរកូនសិស្សដែលរៀនជាមួយគ្រូក៏ឈ្មោះថាកូនដែរយើងជាកូនចៅរបស់ព្រះរាជាយើងក៏ឈ្មោះថាកូនដែរណាអញ្ចឹងឈ្មោះថាកូនដឹងគុណទាំងអស់ទៅមិនបាច់ខឹងពីណាទេអញ្ចឹងពេលវេលាសំគួរប៉ុណ្ណឹងលើស5នាទីហើយតែសូមអត់ទោសផងហើយសូមបញ្ចប់ត្រឹមតែប៉ុណ្ណឹងសូមអនុមោទនាសាសុខសាធុសាធុខ្ញុំកណាសូមអនុមោទនាទីដែលចាត់ថ្វាយជាមួយនឹងធម្មទានរបស់លោកម្ចាស់គ្រូក្នុងរាត្រីនេះសូមប្រគេនបុណ្យកុសលគ្រប់ប្រការជូនបុណ្យកុសលគ្រប់ប្រការសម្រាប់ជាប្រយោជន៍បានដល់ព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាពីកម្មវិធីដែលរៀបចំឡើងដោយលោកចក្រុវៈចរបញ្ញាសានទជាក្នុងរាត្រីកាលថ្ងៃសុខក្នុងសប្តាហ៍នេះសូមចាប់តែប៉ុណ្ណេះឯងសូមអនុមោទនា